ជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកបង្ហាញពីរបៀបបបរល្ពៅចាឥឡូវយើងមើលគ្រឿងផ្សំទាំងអស់គ្នាខ្ទិះស្ករសអំបិលសាច់ដូងហើយនិងល្ពៅល្ពៅនេះដែរយើងប្រើចំនួនកន្លះគីឡូតែឥឡូវយើងមកគ្រឿងផ្សំធ្វើយើងចាក់ខ្ទិះទឹកទី2របស់យើងនឹងដាំឲ្យវាពុះ ចាឥឡូវទឹកបាយយើងបានពុះបន្ទាប់មកគឺយើងបងល្ពៅដែលយើងបានចិតសម្បកលាងទឹកស្អាតរួចរាល់ហ្នឹងយើងដាក់ចូលមកយើងកូរវាឲ្យវាសព្វបន្ទាប់មកយើងបិទគម្របរយៈពេល 3 នាទី ចាឥឡូវគិតថាល្ពៅរបស់យើងបានពុះហើយបន្ទាប់មកគឺយើងដាក់ផ្នែកត្រីឬថាហៅថាសាគូ ក៏យើងយកទៅត្រាំទឹកណាសាគូនេះដែរខ្ញុំប្រើចំនួនជាកន្លះខាំចាបន្ទាប់មកគឺយើងបិទគម្របទុកឲ្យវាពុះអូខេឥឡូវបន្ទាប់ពីយើងបិទគម្របប្រហែល10នាទីគឺវាពុះហើយបានសាច់ល្ពៅរបស់យើងបានផុយបន្ទាប់មកគឺយើងបន្ថែមជាមួយនឹងស្ករស្ករសញុំដាក់មួយវែកបាយនឹង តើតាមយើងបន្ថែមជាមួយនឹងអំបិលមួយចិបហើយបងប្អូនអាចប្រើទឹកដោះគោខាប់តិចញុំតែចូលមកឲ្យបន្ថែមរសជាតិកាន់តែផ្អែមឆ្ងាញ់ហើយមានក្លិនឈ្ងុយណាបន្ទាប់មកយើងបន្ថែមជាមួយនឹងខ្ទិះដើមរបស់យើងចូលទៅយើងធ្វើការកូរច្របល់ឲ្យវាសព្វ ເປັນທັບໃນໄຕໃຫ້ນັງລະເປົ້າຂອງເຈົ້ານັ້ນຄືບານພ້ອຍໃຫ້ບັດຕໍ່ມາຄືເຈົ້າບັນທານຢູ່ໃນສັດດົງບ້ອງບ້ອນໄດ້ສັດດົງໂຈລໃຫ້ກໍວີເອົາສັບໂຈຄືບັດຕໍ່ມາຄືເຈົ້າອາດດູຍຍຳບານໂອເຄບ້ອງບ້ອນລະເປັນທາບໍບໍລະເປົ້າຂອງເຈົ້າຄືບານຮູ້ຊິດແຕ່ຊງຸຍຄະຕິ ហើយនឹងបន្ថែមជាមួយនឹងសាច់ដូងកាន់តែឆ្ងាញ់បងប្អូនអាចសាកល្បងធ្វើនៅផ្ទះញ៉ាំបានណាចាបន្ទាប់មកយើងដួសដាក់ចានចឹងមកហើយយើងបន្ថែមជាមួយនឹងខ្ទិះស្រស់បន្តិចទៀតទៅដើម្បីឲ្យវាមានរសជាតិកាន់តែឆ្ងាញ់អរគុណបងប្អូនដែលតាមដានទស្សនាវីដេអូនេះខ្ញុំតាំងពីដើមរហូតដល់ចប់សូមបងប្អូនជួយ ចុចសាប់ស្ក្រាបនិងចែករំលែកនៅវីដេអូនេះមួយផងជូនពរបងប្អូនមានសុខភាពល្អរកទទួលទានមានបាន